មកថ្មីទៀតហើយបាទថ្ងៃនេះអតិថិជនគាត់បានយក iPhone 12 Pro Max យកមកធ្វើការផ្លាស់ប្ដូរថ្មនៅហាង Camco Fix Mobile Service របស់យើងបានអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមាននៅទូរស័ព្ទ iPhone គ្រប់ model ទាំងអស់តែម្ដងដែលមានបញ្ហាប៉ោងថ្មសាកអត់ឡើងថ្មប្រើទៅថ្មស្រកលឿនឬមួយក៏មានបញ្ហាផ្នែកម៉ាស៊ីនបញ្ហាបែកអេក្រង់បញ្ហាបែកផ្នែកខាងក្រោយឬមួយក៏មានបញ្ហាណាមួយដែលបងប្អូនចង់ផ្លាស់ប្ដូរនោះបងប្អូនអាចធ្វើការអញ្ជើញមកជួសជុលនៅហាង Camco Fix Mobile Service របស់យើងទាំងពីរសាខាបានដោយសាខាទី1យើងមាននៅជាប់រង្វង់មូលស្តុបកម្មកោសាខាទី2មាននៅជាប់រង្វង់មូលស្តុបទួលគោកបាទហើយក្នុងរយៈពេលជួសជុលបងប្អូនរងចាំត្រឹមតែរយៈពេល15ទៅ30នាទីតែប៉ុណ្ណោះបងប្អូនអាចយកទូរស័ព្ទហ្នឹងត្រឡប់ទៅវិញបានហើយហើយដើម្បីឲ្យបងប្អូនទទួលបានជាមួយនឹង promotion កាដូពិសេសបងប្អូនគ្រាន់តែចុច like page មួយហើយចុច share post នេះមួយបងប្អូននឹងទទួលបានជាមួយនឹងកាស AirPod ហើយនឹងឆ្នាំងសាក់មួយបាទអញ្ចឹងពីរហ្នឹងបងប្អូនអាចរើសយកមួយណាក៏បានដែរបាទអញ្ចឹងពិតជាពិសេសមែនតើហើយមិនត្រឹមតែប៉ុណ្្នឹងទេយើងមានថែមជូនជាមួយនឹងកាហ្វេឬមួយក៏ភេសជ្ជៈផ្សេងៗហ្នឹងជូនបងប្អូនពិសាផងដែរបាទអញ្ចឹងអរគុណច្រើនយើងជួបគ្នានៅវីដេអូក្រោយទៀត កម្មកូហ្វិចមជ្ឈមណ្ឌលជួសជុលស័ព្ទដៃទំនើបធានានូវគុណភាពតម្លៃសមរម្យសេវាកម្មរហ័សទាន់ចិត្ត។